បងប្អូនជាទាំងអស់ខ្ញុំផលិតបានគ្រឿងឧបករណ៍ទូបាយសម្រាប់ចាំងស្មៅនិងចាំងដីពង្រាបនេះចាំងស្មៅចាំងដីពង្រាបមានកងពីហើយនឹងសម្រាប់ជួររកពីប្រភេទដោយឧបករណ៍3ប្រភេទដោយឧបករណ៍3ទី1ឧបករណ៍នេះចបនេះឧបករណ៍ទី2គឺរង្កល់លំនោះសម្រាប់ជួររងស្បៃនេះឧបករណ៍ទី3សម្រាប់រស់សម្រាប់ហើយមកជួបបាយនេះដែលឥឡូវក្នុងទីនេះគេធ្វើសារទៅគឺអានេះដល់ជួររងស្បៃបានអាចប្រពាក់ដាក់ដូរដាក់នេះនេះសម្រាប់រស់ស្មៅដែលយើងចាំងហើយសម្រាប់អានេះចាំងស្មៅប្រើបានពីរចាំងស្មៅផងចាំងដីឲ្យស្មៅរៀបស្មៅផងពួកខ្ញុំអាយុ75ហើយ75មិនអាចកាន់ជាប់ធ្វើដូចជាក្មេងតើទេតលប៉ៅមកជួបបាយរបៀបនេះបានអាចធ្វើទៅបានពួកខ្ញុំវាជាអ្នកកសិកម្មរូបឆ្លាញ់ក្នុងការដាំដុះអញ្ចឹងចំណងចំណូលចូលចិត្តក៏តែមានអ្នកចំណងចំណូលចូលចិត្តបានឆ្លាញ់ទីឧបករណ៍ហ្នឹងឲ្យជាងទៅធ្វើគូប្លង់ឲ្យទៅធ្វើពីព្រោះមួយជាងឲ្យទៅធ្វើមកបានជារូបរាងហ្នឹងឥឡូវជោគជ័យហើយអញ្ចឹង